សួស្តីគុណសិស្សថ្នាក់ទី12សង្គមណាគ្រូកែវិញ្ញាសាសង្គមឆ្នាំ2014ចឹងយើងមើលវិញ្ញាសារបស់យើងរបាំងមួយគឺ limit គឺ limit នេះគឺ ABC តោះយើងរកចំណុច A មើលហើយយើងតេស្តមើលរៀងណាគោលដៅគឺតេស្តមើលរៀងហើយមុននឹងដោះស្រាយនឹងគ្រូរំលឹកក្បួនឬក៏រូបមន្តឲ្យមើលសិនណាយើងមើលនេះកន្លឹះរូបមន្តណាកន្លឹះរូបមន្តlimit ត្រង់អនន្តនៃអនុគមសនិទានណាអញ្ចឹងមានន័យថារៀងអនន្តលអនន្តណាអនន្តលអនន្តយើងទាញតួដឺក្រេខ្ពស់បំផុតគេយកណាហើយនឹងបែងណាទាញមកយើងស្រួលដឺក្រេខ្ពស់ហើយយើងចាំចំនួនលេខចូលហើយយើងរំលឹកមួយទៀតមកថាមួយចំនួនលើអនន្តណាមួយចំនួនអញ្ចឹងខ្ញុំដាក់លេខ1ណាមួយចំនួនលេខប៉ុន្មានក៏បានដែរអត់ទៅលេខមួយចំនួនលើអនន្តគឺស្មើ0ចំណាំនេះណាមួយចំនួនលើអនន្តគឺស្មើ0នេះបើយើងឃើញមានរឹសណាមានរឹសយើងប្រើកន្សោមឆ្លាស់ណាប្រើកន្សោមឆ្លាស់ហើយបើនេះដកឆ្លាស់របស់វាគឺបូកឲ្យបានរូបមន្តណារូបមន្ត a ក្រេដល់ b ក្រេណានេះរូបមន្ត a ដល់ b កតា a បូក b នេះណាគឺស្មើ a ក្រេដល់ b ក្រេតែដោយសារនេះរឹសនិងក្រេសម្រួលទៅគេអត់សេកាត់អូខេlimit នៃអនុគម logarit ណា logarit នេះលោកនេះពីនេះឡើងណាយើងអាចមកទៅសេខាងមុខ limit ក៏បានដែរអត់អីទេណាសេចេះក៏ល្អដែរប៉ុន្តែយើងមើលផងប្រយ័ត្នភ្លេចគេងារឡើងអានោះពីវអញ្ចឹងយើងមើលចំណុច A នេះ limit x ជិតដកអនន្តនេះយើងគុណពលាតក៏បានដែរគុណពលាតឬចាំទាអញ្ចឹងលោ u ខាត់ពេលដល់យើងធ្វើឲ្យរួចលឿនណាលំហាត់យើងមានច្រើនណាយើងអាចស៊ីម៉ោងបានទេធ្វើឲ្យលឿនតែធ្វើទៅបានបើរួចមុនម៉ោងគឺល្អអេមរៀងមិនកំណត់រឿងអនន្តណាគោលការណ៍យើងគឺទីដឺក្រេខ្ពស់នេះដឺក្រេខ្ពស់នេះ y ក្រេនៅកតានេះតានេះ y ក្រេតានេះ x ទាញ x ទាញ y ក្រេអូខេអញ្ចឹងយើងមើលទៅទាញហើយសល់អីណាយើងគិតទៅទៀតណាទាញ y ក្រេចេញទាញ y ក្រេចេញនេះសល់2តែដល់ពេលដក3អត់មាន y ក្រេទេណាចំណាំអត់មានចែក y ក្រេណាហើយកតានេះយើងទាញ x មួយនេះអត់មាន x ទេអញ្ចឹងចែក x នេះទាញ x គឺសល់1ណាសល់1យើងយកចែកណា x ចែក x បាន1ណា1 x តា5អត់មាន x ទេយើង5ចែក x អូខេអានេះយើងទាញ x ចេញសល់លេខ2ណាតោះយើងមើលរូបផ្សាយហើយមើលនេះទាញ x ក្រេណាទាញ x ក្រេសល់2នេះអត់មាន x ក្រេទេណាយើងចែក x ក្រេចែក x ក្រេអានេះយើងទាញកតានេះទាញ x ណាទាញ x ទាញ x អញ្ចឹងមួយនេះអត់មាន x អញ្ចឹងបាន1ចែក x x នេះទាញអស់គឺសល់1យើងច្រាំអញ្ចឹងនិយាយពាក្យសាមញ្ញណាស្រួលស្ដាប់បានពេលយើងទាញអស់ហើយយើងសម្រួលមកនេះ x ក្រេសម្រួល x ក្រេណាប្រហែលទីគុណយើងសម្រួលមិនក៏បានដែរណានេះសម្រួលអស់ហើយយើងចំនួនលេខចូលមកនេះរំលឹកមួយចំនួនលើអនន្តណាលើអនន្តដកអនន្តក៏បានបូកអនន្តក៏បានស្មើ0ណាយើងមិនសេអនន្តចូលទេយើងដាក់ស្មើ0តែម្ដងអូខេនេះមួយចំនួនលើអនន្តនេះជួអនន្តចូលនេះសិត0ណាកន្លែងនេះអញ្ចឹងបាន2ដក0កតា0ដក1 0បូក2កតា0ដក1ណានេះចំនួនចូលនេះយើងចំនួនចូលមកយើងបាន2គុណនឹងដក1បានដក2ណា2គុណដក1យើងបានដក2ដក2ដក2បាន1អូខេតោះយើងធ្វើ limit b នេះយើងមើលរៀងណាមើលរៀងសិនជួសសិននេះ1ជួសនេះ1សិនណាជួសនេះ1សិននេះជួស1 1បូក3បាន4 4ចេញព្រីមកបាន2 2ដល់2 0 1 1ក្រេ1ណា1ក្រេ1ដក1 0អញ្ចឹងរៀង0ទៅ0ហើយយើងមើលអ្នកមានរឹសប្រើផ្សំឆ្លាស់ចានេះសញ្ញាដកឆ្លោវាគឺសញ្ញាបូកឆ្លាស់យើងថែមលើថែមក្រោមណាថែមខាងលើថែមខាងក្រោមហើយខាងលើនេះគឺចូលរូបមន្តណាចូលរូបមន្ត a ក្រេដក b ក្រេណាចំណាំហើយកន្លែងនេះគឺគ្នាចូលរូបមន្តដែល a ក្រេដក b ក្រេណានេះអញ្ចឹង a ក្រេដក b ក្រេបានឲ្យបំបែកទៅវិញមកបាន a ដក b ដកមុនក៏បានបូកមុនក៏បាន a បូក b នេះរូបមន្តនេះចំណាំបើយើងចាំបានវាលឿនបើយើងអត់ចាំយើងស្រាយវាយូរខាត់ទេអញ្ចឹងពេលរៀនឲ្យយើងស្រាយឲ្យយើងយល់ដើម្បីធ្វើឲ្យលឿនណាយើងមិនអាចសរសេរសម្រាយច្រើនពេកពេលប្រឡងបានទេសំខាន់គឺលឿនណាធ្វើមកឲ្យលឿនស៊ីកុំឲ្យស៊ីម៉ោងតោះអញ្ចឹងខាងលើចូលប្រមុននេះណា a ក្រេ a ក្រេនេះ2ក្រេណា2ក្រេកន្លែងនេះ b ក្រេណា b ក្រេណាយើងដាក់វងកញ្ចក់ខាងក្រៅក៏បានក្នុងក៏បានហើយដាក់ក្រេណាយកដកអត់យកបូកអេ a a ការ៉េដក b ការ៉េណាអត់មាន a ការ៉េបូក b ការ៉េអត់មានទេអញ្ចឹង2ការ៉េបាន4ហើយការ៉េជាមួយឬស្រួលដាច់ណានេះនេះ2ការ៉េនេះបាន4ឬដាញ់អសល់ x បូក3គុណសញ្ញាដកចូលកុំភ្លេចភ្លេចត្រឹមខុសសញ្ញាណាចាត់ខុសសញ្ញាខាងក្រោមយើងធ្វើអីអត់បានទេណាមានពលាតអត់មានអីទេទុកដែលដើម្បីរូបចាំការសម្រួលព្រោះយើងនៅស៊ីសងខាងលើអត់ទៅរួចស៊ីសងមកនេះអានេះយើងគុណដកចូលយើងបានដក x ដក3អញ្ចឹងដក x មានស៊ីសងជាដក x ដែរមកតែនេះ4ដក3ណា4ដក3 4ដក3សល់បូក1សញ្ញាอยู่តាមលេខធំហ្នឹងអូខេតែនៅក្នុងនេះខ្ញុំសរសេរ1ដក x ណាហ្នឹងធ្វើម៉េចឲ្យដកនៅពីមុខ x យ៉ាខុសសញ្ញាមើល1ដក x វាខុសពី x ដក1ណាខុសគ្នាខុសសញ្ញាយើងទាញសញ្ញាដកទាញសញ្ញាដកបដូរទីតាំងវាហើយអាដកនេះបដូរទៅបូកហើយមួយនេះមួយសញ្ញាបូកបដូរទៅដកអញ្ចឹងណានេះព្រោះតែគោលដៅគឺសម្រួលកាលណាតែយើងសម្រួលបានហើយយើងអាចចំនួនចូលបានហើយសម្រួលកុំភ្លេចតិចថាអស់អត់ទេសល់ដក1ណាដក1ខាងលើគេយកដក1ពីត្រូវក៏សិស្សតែច្រឡំស្រួលអស់បើភាគ3ហ្នឹងយើងអត់សរសេរតែភាគយកយើងត្រូវតែសរសេរសម្រួលទៅយើងសេដែលនៅសល់មកនេះនេះនេះដក1នេះនេះស្រួលអស់ហើយណាសល់ x បូក1 2បូកឬ x បូក3យើងចំនួនចូលកន្លែង x នេះចំនួនចូលលេខប៉ុន្មានចូលលេខ1នេះមើលកន្លែងនេះណានេះមើលកន្លែងនេះ x គិតជិត1អញ្ចឹងកន្លែង x ជួដល់លេខ1ទាំងអស់ណាជួដល់លេខ1លេខ1អញ្ចឹងយើងជួដល់លេខ1 1ណា1បូក1នេះកន្លែងនេះខ្ញុំកាត់ទិញ1 1បូក3ណាមើលសេ2សិន1បូក3បានប៉ុន្មានបាន4អញ្ចឹងយើងមើល1បូក1បាន2អានេះឬ4នេះបញ្ចេញមកបាន2ណា2បូក2បាន4អញ្ចឹងយើងគុណមកបានដក1លើ8ណែអញ្ចឹងខ្ញុំសម្រាប់ឲ្យមើលបន្តិចនេះកន្លែងនេះខ្ញុំជួយលេខចូលធម្មតាតែខ្ញុំកាត់កន្លែងនេះបានឬ4ឬ4គឺបាន2ការ៉េណាឬ4 2ការ៉េបញ្ចេញមកបាន2ណាបញ្ចេញមកបាន2 2បូក2បាន4ណាហើយ4គុណ2បាន8អញ្ចឹងដក1ភាគ8អូខេយើងមើល limit អក្សរ C ណាមើលអក្សរ C ចំណុច C នេះស្មើ limit យើងនឹងខាង logarit ណា logarit នេះ logarit អញ្ចឹងអា len នេះ len នេះយើងអាចនេះទាញចេញមកខាងមុខ limit បានអត់អីទេប៉ុន្តែយើងប្រយ័ត្នត្រង់ថាវាភ្លេចយ៉ាប់អារឿងភ្លេចហ្នឹងយើងទុកទៅហ្នឹងក៏ទុកទៅអត់បញ្ហាទេអញ្ចឹងយើងមើលក្នុងនេះកតានេះអាននបូក1អាននដក1អាននជើងរៀងអាននពូការរៀងអាននគឺចាក់ទីនៅគ្រាខ្ពស់អញ្ចឹងនៅគ្រាខ្ពស់យើងគឺ x នេះណាទី x សល់1នេះអត់មានចាក់ x ទី x សល់1អត់មានចាក់ x ហ្នឹងលឿននិយាយសាមញ្ញខ្ញុំបាននិយាយបច្ចេកទេសទេនិយាយបច្ចេកទេសពិបាកគុំសាស្ត្រទៅវិញទេនិយាយងាយតោះអញ្ចឹងយើងអាចនេះរកក្រៅណារកក្រៅណាដល់ឲ្យរកក្រៅខ្ញុំយកតែអ្នកតានេះមកទៀតមានណាបានដូចគ្នាអត់អីទេអាស្រ័យលើយើងទេក្បួនសរសេរមិនប្រកាសតែសរសេរតាមខ្ញុំ100%ទេសរសេរមិនក៏បានអាស្រ័យលើយើងអញ្ចឹងយើងទាញតិចមកសម្រួលមកកន្លែងនេះខ្ញុំកាត់ពេកផងណាបើយើងយល់យើងទាញហើយចាំសម្រួលស្បោះចាំទៅចូលមកឃើញមួយហើយអរួចនេះឃើញមួយនេះកន្លែងនេះលិនមួយណាលិនមួយនេះមើលចាអត់យល់ណាហើយយើងកាត់អត់សូវមានទេពេលចំណុច0អញ្ចឹងលិនមួយគឺស្មើ0ចំណាំផងលិននៃលិនស្មើ1លើកឲ្យទាំងអស់ទៅម្ដងស្វ័យគុណ0ស្មើ1ឧទាហរណ៍ខ្ញុំ share ទាំងអស់អញ្ចឹងយើងលិនមួយស្មើ0ចាប់ឲ្យឃើចម្លើយដូចនេះ។